ព្រះមន្តពុកម៉ែបងប្អូនជាទីមេត្រីបាទជូនកូនដល់សាលាបញ្ចប់បាយកូនលើឡានបានពីម៉ាត់ឪពុករលត់សង្ខារទុកកូនតូចបួនឆ្នាំនៅលើឡានជាមួយតាំងពីព្រឹកទល់យប់បាទមកកាលពីថ្ងៃទី12ខែតុលាឆ្នាំ2022កន្លងទៅនេះមានហេតុការណ៍បង្កឲ្យមានការភ្ញាក់ផ្អើលមួយនៅប្រទេសថៃ បាទដោយគេបានប្រទះឃើញបរិសុទ្ធម្នាក់បាទដែលស្លាប់នៅក្នុងឡានព្រមជាមួយនឹងកូនស្រីពីរនាក់បាទដែលមិនដឹងថាឪពុកស្លាប់នោះឡើយបាទក្នុងនោះបាទតាមព័ត៌មានបាទដែលដឹងថាករណីនេះបានកើតឡើងនាខេត្តសុងខ្លាប្រទេសថៃបាទដោយបានប្រទះឡានមួយគ្រឿងបាទប្រទះឃើញឡានមួយគ្រឿងចតនៅជិតសាលារៀនមួយកន្លែងបាទហើយក៏បានឃើញមានសាកសពបរិសុទ្ធម្នាក់ បាទនៅក្នុងនោះដែរបាទមើលទៅហាក់ដូចជាស្លាប់រយៈពេលច្រើនម៉ោងទៅហើយបាទព្រមជាមួយនឹងកូនស្រីទីនេះដែលកូនបងកំពុងតែត្រហូយយំបាទចំណែកឯកូនប្អូនគិតថាឪពុកខ្លួនកំពុងតែដេកលក់បាទមកអ្វីដែលធ្វើឲ្យគេស្រណោះខ្លាំងនោះបាទគឺកូនប្អូនដែលមានអាយុ4ឆ្នាំទើបតែរៀនថ្នាក់មត្តីបាទបាទបានតែដឹងថា ឪពុករបស់ខ្លួនបានដេកលក់តាំងពីព្រឹកបាទខណៈដែលជូនខ្លួនមកដល់សាលារៀនក្នុងនោះបាទក្រោយពីបញ្ចប់បាយខ្លួនបានតែ២ម៉ាត់បាទឪពុកគេក៏បានដេកលក់បាត់ទៅបាទហើយខ្លួនក៏បានព្យាយាមដែរឪពុកជាច្រើនដងផងដែរបាទតែយ៉ាងណាក៏មិនភ្ញាក់បាទខ្លួនក៏បាននៅក្នុងឡានជាមួយនឹងឪពុកមួយថ្ងៃពេញបាទដោយមិនបានចុះទៅរៀននោះឡើយ បាទខ្លួនចាំឲ្យឪពុកភ្ញាក់សិនបាទបើទោះបីជាឈឺនោមខ្លាំងក៏ដោយបាទក៏មិនហ៊ានចុះពីលើឡានទេបាទរហូតដល់ម៉ោង5ជាប្រហែលយប់បាទក៏មានភ្លៀងធ្លាក់បាទក្រាក់ៗបាទគឺមានកូឡនខ្លាំងៗបាទខ្លួនភ័យខ្លាំងពេកក៏បើកទ្វាររត់ទៅរកបងស្រីអាយុ11ឆ្នាំបាទដែលកំពុងតែអង្គុយចាំឪពុកមកទទួល នៅក្នុងសាលារៀនបាទហើយក៏បានជួបនឹងគ្រូលមមបាទគ្រូក៏មកមើលបាទទើបដឹងថាឪពុកស្លាប់បាត់ទៅហើយបាទបាទយ៉ាងណាមិញក្មេងៗទាំងពីរបាទក៏ត្រូវគ្រូយកទៅចិញ្ចឹមរក្សាមើលថែមួយរយៈសិនបាទព្រោះពួកគេមានតែឪពុកតែប៉ុណ្ណោះបាទចំណែកឯម្ដាយក៏កំពុងតែធ្វើការនៅប្រទេសម៉ាឡេស៊ីឯណោះ បាទចំណែកឯសាកសពបាទក៏ត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យដើម្បីពិនិត្យរកមូលហេតុនៃការស្លាប់ផងដែរបាទបាទគួរឲ្យអាណិតណាស់បាទបាទអរគុណបាទសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់បាទសូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំផងដែរបាទសូមអរគុណសូមគោរពលា